សួស្តីប្រិយមិត្ត VOA ជាទីគោរពនិងជាទីរាប់អានពីរដ្ឋធានី Washington ខ្ញុំពូចរាសីនិងក្រុមផ្សាយជាកាមេរ៉ាភាសានៃ VOA សូមស្វាគមន៍លោកអ្នកនាងកញ្ញាដែលស្ដាប់កម្មវិធីផ្សាយរបស់ VOA នៅយប់ថ្ងៃអាទិត្យទី16ខែមេសាឆ្នាំ2017តទៅនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណាសូមជូនដើមរឿងនៃព័ត៌មានអន្តរជាតិការបាញ់គ្រាប់មីស៊ីលរបស់កូរ៉េខាងជើងប្រឆាំងនឹងការព្រមានរបស់សហរដ្ឋអាមេរិកទទួលបរាជ័យប្រទេសទូគីកំពុងធ្វើការបោះឆ្នោតប្រជាមតិដ៏បែងចែកមួយដើម្បីកែប្រែប្រទេសរបស់ខ្លួនទៅជាប្រទេសដែលអនុវត្តតាមប្រព័ន្ធប្រធានាធិបតីដ៏មានអំណាចមួយអនុប្រធានាធិបតីសហរដ្ឋអាមេរិកលោក Mike Pence ធ្វើទស្សនកិច្ចក្នុងប្រទេសកូរ៉េខាងត្បូងបន្ទាប់ពីកូរ៉េខាងជើងបាញ់គ្រាប់មីស៊ីលមិនបានជោគជ័យនឹងមានការបោះឆ្នោតជ្រើសរើសអភិបាលរដ្ឋធានីរបស់ប្រទេសឥណ្ឌូនេស៊ីខណៈពេលដែលមានភាពតានតឹងខាងផ្នែកសាសនាព្រះតេជគុណបណ្ឌិតហុកសុវណ្ណព្រះចៅអធិការវត្តខ្មែរនៅប្រទេសកាណាដាបារម្ភអំពីការធ្លាក់ចុះសិលធម៌ក្នុងសង្គមខ្មែរសវនាការស្ដាប់ភ័ស្តុតាងលើបណ្ដឹងរវាងលោកមេឃសុវណ្ណារានិងលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតបានបញ្ចប់នៅសប្តាហ៍នេះហើយតុលាការរដ្ឋ California នឹងចេញសាលក្រមសម្រេចនៅសប្តាហ៍ក្រោយសិល្បករក្មេងៗនៅប្រទេសកម្ពុជាសង្ឃឹមថាតន្ត្រី Hip Hop អាចជួយដោះស្រាយបញ្ហាភាពក្រីក្រក្នុងចំណោមយុវជនកម្ពុជាសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិលើកទី1ដែលលោកភីសុភាដានិងកញ្ញាស្រីលក្ខណានាំមកជូននៅពេលនេះសូមជើញអ្នកទាំងពីរបាទសូមអរគុណលោករិស័យការបាញ់គ្រាប់មីស៊ីលរបស់ប្រទេសកូរ៉េខាងជើងចេញពីទីក្រុងស៊ីនប៉ូកាលពីព្រឹកថ្ងៃអាទិត្យនេះបានទទួលការបរាជ័យនាយកសេនាធិការចម្រុះរបស់ប្រទេសកូរ៉េខាងត្បូងមិនបានផ្ដល់ព័ត៌មានលម្អិតណាមួយអំពីការបាញ់គ្រាប់មីស៊ីលនេះទេការបាញ់គ្រាប់មីស៊ីលនេះបានធ្វើឡើងក្នុងរយៈពេល1ថ្ងៃក្រោយមកបន្ទាប់ពីមានការដើរក្បួនព្យុហយាត្រាយោធាដ៏ធំមួយនៅក្នុងរដ្ឋធានីព្យុងយ៉ាងប្រទេសកូរ៉េខាងជើងដំណើរព្យុហយាត្រានេះគឺជាផ្នែកមួយនៃការប្ររពខួបនៃការចាប់កំណើតរបស់បិតាស្ថាបនិកជាតិកូរ៉េខាងជើងលោកគីមអ៊ីលសុងដែលបានទទួលមរណភាពកាលពីឆ្នាំ1994ដំណើរព្យុហយាត្រានេះក៏ត្រូវបានគេមើលឃើញជាទូទៅថាជាការបង្ហាញកម្លាំងរបស់រដ្ឋាភិបាលលោកគីមចុងអ៊ុនផងដែររដ្ឋមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិកលោក Jim Mattis បានចេញនូវសេចក្តីប្រកាសយ៉ាងសង្ខេបមួយថាលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump និងក្រុមយោធាសហរដ្ឋអាមេរិកបានដឹងអំពីការបាញ់គ្រាប់មីស៊ីលដែលមិនទទួលបានជោគជ័យរបស់កូរ៉េខាងជើងនេះលោកប្រធានាធិបតីមិនបានបញ្ចេញយោបល់អ្វីបន្ថែមទៀតនោះទេនៅក្នុងរយៈពេលភ្លាមបន្ទាប់ពីកូរ៉េខាងជើងបានបាញ់គ្រាប់មីស៊ីលនេះទីបញ្ជាការសហរដ្ឋអាមេរិកប្រចាំតំបន់ Pacific បានបញ្ជាក់នៅក្នុងសេចក្តីប្រកាសរបស់ខ្លួនថាគ្រាប់មីស៊ីលនេះបានផ្ទុះស្ទើរតែភ្លាមបន្ទាប់ពីបានបាញ់មកសេចក្តីប្រកាសរបស់ទីបញ្ជាការសហរដ្ឋអាមេរិកប្រចាំតំបន់ប៉ាស៊ីហ្វិកក៏បានបញ្ជាក់សារជាថ្មីអំពីការបដិញ្ញាពេញទំហឹងរបស់រដ្ឋាភិបាលក្រុង Washington នៅក្នុងការធ្វើការយ៉ាងជិតស្និទ្ធជាមួយសម្ព័ន្ធមិត្តរបស់ខ្លួនជាពិសេសជាមួយនឹងកូរ៉េខាងត្បូងនិងជប៉ុនដើម្បីរក្សាសន្តិសុខឲ្យបានល្អការបាញ់គ្រាប់មីស៊ីលរបស់កូរ៉េខាងជើងនេះក៏ត្រូវបានគេរាយការណ៍ថាមិនមែនជាប្រភេទគ្រាប់ផ្លោងមីស៊ីលឆ្លងទ្វីបដែលលោក Trump បានព្រមានថានឹងមិនអនុញ្ញាតឲ្យកើតឡើងនោះទេលោក Trump ធ្លាប់បានព្រមានយ៉ាងដូចនេះដោយហេតុថាគ្រាប់ផ្លោងមីស៊ីលឆ្លងទ្វីបនេះប្រសិនបើសាកល្បងបានជោគជ័យនឹងធ្វើឲ្យកូរ៉េខាងជើងវិវត្តទៅកាន់តែជិតទៅដល់ការសម្រេចបាននូវសមត្ថភាពគ្រាប់ផ្លោងមីស៊ីលនុយក្លេអ៊ែរដែលបាញ់បានចម្ងាយឆ្ងាយដែលអាចជាការគំរាមកំហែងដោយផ្ទាល់ចំពោះសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកពលរដ្ឋទូគីកំពុងធ្វើការបោះឆ្នោតប្រជាមតិដើម្បីកែប្រែប្រទេសរបស់ខ្លួនពីប្រទេសដែលបច្ចុប្បន្នប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងអាស្រ័យសភាទៅជាប្រទេសដែលអនុវត្តប្រព័ន្ធប្រធានាធិបតីដ៏មានអំណាចខ្លាំងក្លាមួយការបោះឆ្នោតនេះត្រូវបានចាត់ទុកថាជាព្រឹត្តិការណ៍ដ៏សំខាន់បំផុតមួយនៅក្នុងប្រវត្តិសាស្ត្ររបស់សាធារណរដ្ឋទូគីដែលមានអាយុកាល84ឆ្នាំនេះការបោះឆ្នោតប្រជាមតិនេះបានបែងចែកប្រទេសនេះដែលទាំងក្រុមអ្នកគាំទ្រនិងក្រុមបកប្រឆាំងបានលើកឡើងពីការដាក់ប្រទេសនេះឲ្យស្ថិតក្នុងហានិភ័យនៅក្នុងសង្កាត់កាឌីគយនៃទីក្រុងអ៊ីស្តង់ប៊ុលការបោះឆ្នោតនេះធ្វើឡើងយ៉ាងកំរោលចាប់តាំងពីមណ្ឌលបោះឆ្នោតទាំងនោះបានបើកដំណើរការបុរសម្នាក់បានថ្លែងថាខ្ញុំបោះឆ្នោតបដិសេធ Mình đái miên rọt thò mình ná nên lơ bị phập lục dường ní. Đôi rọt thò mình nói đai bộ kê bằng hai ở dường khơi nhục tề. Viết mình men chia xa thì nạ rọt. Viết mình men chia bật chia thập tay. Viết mình men chia vấy vấy tàng ọ. Ông nói thật khao mình nụt tài mình nè. Và tụ bấy chỉ dưỡng chặt tục bật thi ni tập đầy bà chọc bón chia mình nụt lọ có đói. Vần tái cho bật thi ni tập đầy bần tốt. Mình em nét nâng prao prao ông nói ní đòi vị thi đa cọ khlang mùi. Bộ ra miễn bẹp bọn cả bánh crop missile robot Korea kháng chương nơi ngày tận ní mình ban ria riêng cả thừa đầm na robot lục anu protein nơi tập đây Sahara America Mike Pence không cả thừa đầm na tập can Pacific Korea nơi ngày tận ní tề lục Mike Pence nâng phe ria robot lục ban thừa đầm na tam dân họ Air Force 2 tại đó tị krong Seoul protein Korea kháng thứ 4 nơi Russia ngày tận ní đôi tại ban krong tụ cả pra chế nơi cả bánh crop missile robot Korea kháng chương tập ban đăng krong rịa pel 1 mao kroi mộc Bần tộc bị lục Pence nâng krong robot lục, bạn vừa đầm na chạy trên pi tì krong Anchorage, Rod, Alaska. Phìm nút lục Pence bạn tẹa tôn lục protein nê tầm đầy Donald Trump đã cầm bông tay thật nâng nâng Rod, Florida. Nì bởi dùng tam ca bằng chạy robot chùm nuôi cá robot lục Pence. Lục Pence bạn chạy trên pi Rod thani Washington cả pi ngay sai mà sơn mình nâng nâng đầm na tu sân nạc cây rồi dạp bê đọc ngay từ căn protein chùm nuôn buồn. Bần tộc bị đầm na tu sân nạc cây robot lục nơi nâng protein Korea kháng thứ 4 lục nâng vừa đầm na từ căn protein Japan. Indonesia, Australia, nâng có Hawaii. Nhi chế đầm nào tôi sẽ cách lời ca đầm bông bằng ổ robot lục từ căn đầm bông Asia Pacific đã nơi tín nước lục nâng riêng trong cách bị phía xa ông Pi Panya Penichakam sẽ tập cách nâng son để sốc đại khăn nông miền ruộng mình chỗ tại cách bị phía xa ông Pi Scam hiệp vô thiệp bằng co hai robot Korea kháng chướng phòng đài đầm nào tôi sẽ cách robot lục Pence ní ban phương lan khăn nông dạp bên mùi thay cài mộng bằng tòa Pi Korea kháng chướng và robot Pi bond thay chụp sầm rã đã trở nên thay cầm nát robot bay đa tháp nặc chết Korea kháng chướng lục Kim Il Sung. Trong nét bó chân nọt Indonesia công bông chụp tất cả mần đồn bó chân nọt đã bấy bó chân nọt chơi rớt áp hị bà rọt thế ní rồi bó bà tế Indonesia ní. Bần tóc bí miên dù tờ địa ca mối đài nhu nhông oi miên phiếp tàn tấn khang phần này nền dù bái nâng sá sná. Nơi khổng bà tế đa miên bó rọt phía trở ra bóng phót can sá sná Islam mùi ní. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video Chahacha Punama đã chung hai cài chân robot lốc cư á hóc lốc miền Ayuha sập chấm đại nón một nơi nông ca bò chó chơi rơ á pì bạc rồng Jakarta ca pì chấm pì bòn đập bốn nơi pet đam mê robot lốc cư lốc Joko Widodo national chia bật thiên ni tập đấy nâng chia pai cái chôn mùi rụp tiết cư lốc Ani Basweden Ayu sai sập làm pì chấm á tây tạ sạc cò vị trí thị cá nơi ai sạc cò vị trí lại Paramadina nâng chia nhẹ cục rong cho tận cá robot lốc bật thiên ni tập đấy video đó ca pì pê bò chó năm pì bón đập buồn cả bò chó nơi ngày ti đập làm buồn khai mì sa khang mục ní cứ chỉ caประกวด គ្នារវាងបេក្ខជនពីររូបដែលទទួលបានសម្លេងគាំទ្រច្រើនបំផុតពីររូបនៅក្នុងការបោះឆ្នោតជុំទី1កាលពីថ្ងៃទី15ខែកុម្ភៈនៅក្នុងជុំទី1លោកភូណាម៉ាទទួលបាន43% នៃសម្លេងឆ្នោតហើយលោកបេសវេដិនទទួលបាន40% ចំណែកឯបេក្ខជនទី3គឺលោកអាគូសយូហូយូណូដែលបានដកបេក្ខភាពរបស់ខ្លួនចេញក្រោយពេលដែលលោកទទួលបានត្រឹម 17% នៃសម្លេងឆ្នោតប៉ុណ្ណោះในขนมการมีทีมทรายรูปบอง VOA เชียร์บอลต่อบอลท็อปในยุคไฮอัตติตีดับประมวยเมษาชนำปีพรดับประปีนี้ซุ่มลูกเนี้ยรงจำสนับสิกเรเรกาโดยต่อเติร์เปรตได้จุกุลบันดึกหกสวรรค์เปรตเจ้าอาธิกาวัดขมายในประเทศแคนาดากล้วยบารอมอัมพีการแทะจกสลัดทว่าขนมสังคมขมายสมนาการสนับก่อต่างเลือบันดังรูเวียงลูกมีสวรรณราหนึ่งลูกอดมสินในคนมาไนท์บานมันจอบในสัปดาห์นี้ហើយតុលាការរដ្ឋ California នឹងចេញសាលក្រមសម្រាប់នៅសប្តាហ៍ក្រោយសិល្បករក្មេងៗនៅប្រទេសកម្ពុជាសង្ឃឹមថាតន្ត្រី Hip Hop អាចជួយដោះស្រាយបញ្ហាភាពក្រីក្រក្នុងចំណោមយុវជនខ្មែរ ព្រះ ដេចគុណ បណ្ឌិត ហុក សុវណ្ណ ព្រះចៅអធិការវត្តខ្មែរនៅប្រទេសកាណាដាបានមានសង្ឃដីកាអំពីការធ្លាក់ចុះសិលធម៌ក្នុងសង្គមខ្មែរជាច្រើនទសវត្សរ៍កន្លងមកនៅក្នុងបទសម្ភាសន៍តាមទូរស័ព្ទពីទីក្រុង Montreal ជាមួយលោកសុកខេមរាននៃ VOA ក្នុងរដ្ឋធានី Washington ព្រះដេចគុណបានអំពាវនាវឲ្យអ្នកកាន់ពុទ្ធសាសនាគិតគូរដោះស្រាយបញ្ហាជាតិឡើងវិញដោះស្រាយបញ្ហាសង្គមហើយគ្រប់តាមកិច្ចព្រមព្រៀងក្រុងប៉ារីនិងអនុញ្ញាតឲ្យមានការបោះឆ្នោតដោយសេរីយុត្តិធម៌និងត្រឹមត្រូវដើម្បីសុខសន្តិភាពនិងការអភិវឌ្ឍប្រទេសណាគុណមើលទៅដំណោះស្រាយយ៉ាងណាបើតាមគុណធ្លាប់ឆ្លងកាត់របបជាច្រើនមកហើយបញ្ហាជាតិសពថ្ងៃហ្នឹងពីរឿងសិលធម៌ក្តីសិទ្ធិមនុស្សជាតបតៃការប្រជែងអំណាចគ្នាអីតើដោះស្រាយយ៉ាងណាទៅតាមដូចថាទស្សនៈវិស័យរបស់តែគុណផ្ទាល់តើថ្មយល់ថាគ្មានអីក្រៅពីធ្វើតាមគេតើធ្វើតាមគេដែលកិច្ចព្រមព្រៀងសន្តិភាពនោះហើយតែបើគេឲ្យព្រមព្រៀងថាខ្មែរយើងទាស់គ្នាដល់ការរំលោភសិទ្ធិមនុស្សខ្វះសិលធម៌ហើយយើងទៅធ្វើតាមនឹងទៅហើយធ្វើតាមរបបជាធិបតេយ្យសេរីភូប៉ានៅតែមានចែងក្នុងរដ្ឋធម្មនុញ្ញហើយធ្វើត្រឹមត្រូវទៅគ្រប់បើកគណៈគ្រប់គណៈបកទាំងអស់ឲ្យមានសមភាពក្នុងការផ្សាយហើយកុំឲ្យមានទំនាស់គ្នាបន្តិចទៅគូសម្រួលគ្នាតាមបែបពុទ្ធសាសនានោះកន្លែងខ្លះទំនាស់ពុទ្ធលោកថាហត្ថតិកណសមថៈ7យ៉ាងលោកថាមានកន្លែងមួយនោះបើកាន់អវខោទៅបែកសាមគ្គីប្រសងដូចបន្តមួយមិនអីទេគាត់កន្លែងហ្នឹងគេថាទំនាស់ជាតិអាហ្នឹងជំនាស់ជាតិធ្ងន់បែកបាក់ជាតិតែពុទ្ធលោកមកប្រសងបែកបាក់គេលោកថាកុំចោលទៅវិញទៅមកប្រថាប់ទៅគេថាដូចយកស្មៅទៅសង្កត់ប្រកបលើមុខកុំឲ្យធំក្លិនហើយរតនវត្ថារកៈនោះគឺថាលោកពុទ្ធលោកឆ្លៀសໄວដែរគេថាសំខាន់អាបែកសង្គមហ្នឹងបែកសាមគ្គីរបស់បែកសង្ឃហើយបែកសង្គមខ្មែរតោះគ្នាដោយឧបទេសហល់គណៈបកនយោបាយ2គឺគណៈបកប្រជាជនកម្ពុជាហើយគណៈបកសង្គ្រោះជាតិពីរហ្នឹងឃើញប្រជារាស្ត្រគ្រប់គ្រងស្ទើរតែស្មើគ្នាហើយបើតើយើងធ្វើទំនាស់ថាលើបើទោះប្រជារាស្ត្រពាក់កណ្ដាលនគរម្នាក់តោះគ្នាវាយគ្នាហ្នឹងធន់ណាទៅសង្គ្រាមស៊ីវិលអីណាក៏ធន់ណាកុំចឹងបើថាសូមធ្វើសំណូមពរដល់គណៈបព្វជិជនគណៈកបអំណាចគូសម្បូរគេទៅពួកមិនទោះតែសំរងស៊ីកម្មសការពីរយ៉ាងទេទៅប្រជារាស្ត្រពួកប្រជារាស្ត្រគឺមូលមុតគ្នាអត់ហើយដូចថាសម័យមានប្រព័ន្ធឃោសនា Facebook គេដឹងរឿងអស់ដូច្នេះកុំឲ្យទំនាស់គ្នាសម្បូរគ្នាទៅហើយបោះឆ្នោតទៅហើយមិនប្រកាសថាកាលណាឈ្នះកាលណាចាញ់ទេអ្នកដែលឈ្នះនោះក៏អូតរៀងខ្លួនទេក៏មិនប្រកាសថាសាច់រាជវាក្រោយទេប៉ុន្តែយើងសាងល្អទៅគេគាំទ្រហើយគេថាសូមសំណូមពរថាកុំឲ្យមានដំណោះគ្នាទៀតដោយថារហូតដល់បោះឆ្នោតហ្នឹងឲ្យដោយសេរីយុត្តិធម៌ទៅក៏ហើយយករាជយើងជាម្ចាស់អំណាចជាម៉ែជាឪទៅអាហ្នឹងបានចប់រឿងបើថាយកម្នាក់ជាម៉ែជាឪហើយអត់ចប់ឯខ្មែរទៅយកគោរពសិទ្ធិរបស់ប្រជារាស្ត្រហើយធ្វើតាមការណែនាំរបស់អង្គការសហប្រជាជាតិកិច្ចព្រមព្រៀងសន្តិភាព1991នោះដល់ថាទៅនឹងដោះស្រាយរួចហើយកណាគុណមើលទៅបើគុណមានថេរដីកាពីរឿងថាមានការរិះគន់ពីអន្តរជាតិអីមិននៅស្ងៀមអីច្រើនហ្នឹងតើមើលទៅមុខមាត់ប្រទេសកម្ពុជានៅពេលនេះអាចនឹងមានជួបគ្រោះថ្នាក់ជួបបញ្ហាទៅថ្ងៃអនាគតយ៉ាងម៉េចទាំងដូចថាការរកចំនួនក្តីបញ្ហាការបរទេសតេតំណាក់តំណងជាមួយប្រទេសផ្សេងទៀតក្តីព្រោះយើងមិនអាចរស់នៅម្នាក់ឯងបានទេព្រោះទៅតេតងសហគមន៍អន្តរជាតិមួយច្បាប់សមាជិករបស់ខ្លួនហើយច្បាប់មួយទៀតពីលើទៀតគឺច្បាប់អង្គការសហជាតិគេត្រួតទីទាំងអស់បើមិនគោរពសន្ធិសញ្ញាដែលយើងថាអនុសញ្ញាកតិកាសញ្ញាធ្វើតាមនឹងហើយយើងទៅរំលោភព្រោះអន្ត គេអាចដាក់ទណ្ឌកម្មដូចជាឯកោធ្ងន់ណាស់បងអត់កកំពើនយោបាយខាងសេដ្ឋកិច្ចនឹងធ្ងន់យើងមិនអាចរស់នៅម្នាក់ឯងបានទេសូម្បីចិនប្រទេសធំនៅអាមេរិកកាំងក៏ដោយគេនៅធ្វើសហការមួយបរទេសទាំងអស់ទៅឲ្យជីវិតសង្គមរស់នៅបានស្រួលព្រោះហើយតែយើងឲ្យមានទំនាស់បែបណាមួយអត់ស្រួលទេបើខ្ញុំបានថាគេរិះគន់មករដ្ឋាភិបាលនឹងមិនទៅបដិសេធភ្លាមហើយរហូតដល់តេស្តឌីគេថែមទៀតដល់ធន់ហើយយើងទៅតែសមបសមូលមួយបរទេសហើយតែយើងទៅគាត់បើម្នាក់ឯងហ្នឹងហើយដូចប្រមាណអ្នកដែលនៅលីប៊ីទៅពួកអារ៉ាប់វិញហ្នឹងមុនមកគេមិនធ្វើបាបទេប៉ុន្តែយើងបើហឺនដាក់គេបាបហើយមិនព្រមឈប់ខ្ញុំថាអញមកអញដាក់ដល់វាខ្វាត់គេមានអំណាចគ្រប់គ្រាន់ព្រោះហើយដូចសេរីចឹងសេរីបើថាគេសុំទម្លាក់ឲ្យដកខ្លួនចេញទៅវាសុខហើយមិនមែនវាប៉ះគ្នាឆ្លាត់រាប់សែនដាក់ចិត្ត1លានដាក់ឲ្យភៀសខ្លួនរាប់លានអ្នកទេអានឹងយើងម្នាក់យើងហ្នឹងដកខ្លួនចេញព្រោះគេមិនពេញចិត្តទេដកខ្លួនយើងឲ្យចប់រឿងហើយយកឲ្យមនុស្សវាយគ្នាអស់មិនតកោព្រោះនឹងសំខាន់ហ្នឹងចឹងបើថាសរុបសេចក្តីមកវិញថាយើងមិនអាចរំលំដាក់ឯងបានទេទៅតេតតងសកលលោកពាក់ព័ន្ធសកលលោកទាំងផ្នែកនយោបាយសេដ្ឋកិច្ចវប្បធម៌ទាំងអស់ហ្នឹងហើយបើយើងគាត់បានរំលំដាក់ឯងអត់សុខទេដូចកូរ៉េខាងជើងនោះណាយូររះអត់បាយអត់លៀនអត់គិតតែប្រើវុទ្ធបរមាណូយយកប្រឆាំងគេឯងមិនបានសុខឯណាព្រោះគេនៅធ្វើបាបដាក់ទណ្ឌកម្មចឹងហើយរះខ្លួនវាទំនាមិនអត់គិតតែម្នាក់មានបានសុខឯណាព្រោះគណាតែគុណដល់ទីបញ្ចប់ហើយតែគុណមានសង្កេតការអ្វីបន្ថែមទៀតពីរឿងសិលធម៌ក្នុងសង្គមហើយនឹងការដូចថាដំណោះស្រាយផ្សេងទៀតគុណសូមិននិយាយយោបាយការអំណាចហើយបាក់ប្រឆាំងខ្លះហើយក៏និយាយតែទួយរឿងប្រជារាស្ត្រទូទៅដែលមានការលួចប្លន់ហើយលួចកាប់សម្លាប់គ្នានេះទៅឲ្យឈប់ទៅអត់បានសុខទេចង់ឈ្នះចង់ខ្លាគុណដោយគុណធម៌កុំឲ្យឈ្នះដោយអសិលធម៌ចឹងអត់បានសុខទេហើយអាត្មាឃើញអ្នកលួចខ្លះក៏អ្នកលួចទូរស័ព្ទមួយរៀងវាយគ្នាត្រោមឲ្យប៉ូលីសអត់ព្រមឃាត់អានឹងខុសសិលធម៌ធ្ងន់ណាស់បើថាគ្នាលួចទៅហើយយើងធ្វើតាមច្បាប់ទៅកុំឲ្យទៅវាយគេអញ្ចឹងលួចនាឡិកាមួយលួចអីលួចទូរស័ព្ទមួយលួចម៉ូតូអញ្ចឹងសូមកុំឲ្យធ្វើអញ្ចឹងឯទី2រឿងជួញដូរមនុស្សនោះអាត្មាបារម្ភខ្លាំងណាស់មានអាមេខ្យល់មេអីទៅចាប់ស្រីខ្មែរទៅលក់ឲ្យចិនកុំនេះតៃវ៉ាន់ម៉ាឡេស៊ីអីណាថៃតែមកថាទៅដាក់ទណ្ឌកម្មធនទេមិនបាបទេអានឹងធ្វើបាបគេពេកជនរួមជាតិរបស់ខ្លួនហើយជាពិសេសច្រើនតែបងប្អូនចដូនមួយចិត្តដិតនឹងជឿបងប្អូននឹងចដូនមួយដើមយកឲ្យចិនថាបានប្រាក់ខែច្រើនហ្នឹងអានឹងទៅអំពាវនៅដល់អ្នកម្ដាយឪពុកកុំឲ្យជឿគេសោះថាគេយកកូនស្រីហ្នឹងខ្មែរយើងកូនស្រីអីប្រព្រឹត្តណាហើយយកទៅឲ្យគេអត់ស្គាល់គេផងហើយអ្នកដែលយកស្រីខ្មែរស្រីអីចឹងមានអ្នកគាត់បើទេបើគាត់បើយកស្រីគ្នាវាហើយចឹងណាអ្នកមិនកើតណាខ្លះអត់ហ៊ានសូត្រពេលលាវ៉ាសែទៅយកស្រីបរទេសហើយកុំឲ្យថាបរទេសល្អទេមានទេហើយចិនកុំនេះមានគ្រប់គ្នាណាក្រដោយខ្មែរដែរដូច្នេះកុំឲ្យឈប់ជឿមេដើមមេខ្យល់យកកូនស្រីខ្លួនឲ្យទៅលក់ឲ្យចិនកុំនេះឲ្យឈប់ជឿគេហើយកំហុសធំបំផុតគឺមេគុំចៅស្កាត់មូលដ្ឋានអត់មើលការខុសទៅវិជារាជខ្លួនអ្នកណាលក់ឲ្យអ្នកណាអត់រវល់ទេទីផ្នែកជាមោះរបស់វិជារាជទី1ទី2បែរមកអ្នកកាន់អំណាចវិញឥឡូវយើងជិតបោះឆ្នោតហើយឆ្នាំ1917ហ្នឹងត្រូវបោះ2017បោះមេឃុំចៅសង្កាត់ហើយដល់2018បោះនាងរាជឋានៈជាតិដូច្នេះសូមឲ្យសម្រួលគេទៅគណៈបព្វជិជនកម្ពុជា គណៈបកសង្គ្រោះជាតិទៅសម្រួលគ្នាបោះឆ្នោតឲ្យបានត្រឹមត្រូវទៅកុំឲ្យចោលអីទៅវិញទៅមកឈប់រឿងគ្នាទៅព្រោះអានេះរាជខ្មែរយើងបានសុខហើយយើងនឹកដល់កិច្ចព្រមព្រៀងសន្តិភាពនោះនឹកដល់អន្តរជាតិគេជួយយើងនោះហើយយើងមិនជួយខ្លួនឯងនោះស្ដាយណាស់ព្រោះខ្មាស់គេព្រោះសូមឲ្យមានសម្បជញ្ញៈខ្ពស់ចំពោះជាតិយើងកសាងល្អទៅជាគុណធម៌ខ្ពស់ណាស់ព្រោះកុំសរសើរបាបកុំកសាងអំពើអាក្រក់ទៅយើងមានឈ្មោះគេឈ្មោះរស់នៅក៏គេឈ្មោះស្លាប់ទៅគេឈ្មោះល្អហើយជាកិត្តិយសដល់ប្រទេសយើងដឹកនាំមហានគរយើងជាមហាអំណាចអប់មហាអំណាចហើយធ្លាក់ដល់មែនទេណាហើយគេមកជួយយើងប៉ុណ្ណឹងហើយយើងអត់ចេះជួយខ្លួនឯងជួយខ្លួនឯងបានន័យថាយើងសម្បូរគ្នាទៅកុំឲ្យខ្មាស់គ្នាយើងអត់ចេះជួយខ្លួនឯងទៅអំពីនៅទីបំផុតនេះទៅវាដល់អ្នកកាន់អំណាចបព្វជិជនហើយគណៈបព្វប្រឆាំងនឹងឲ្យរួបរวมគ្នាបំពេញមុខនីតិឲ្យរះបញ្ចេញឆន្ទៈដោយសេរីយុត្តិធម៌ទៅតាមអនុវត្តតាមប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សទៅខ្វាយយើងបានសុខហើយព្រោះតែបើខុសពីនឹងទេគឺខ្វាយអត់សុខនឹងពេលឆ្នាំណាបានសុខវេទនាណាគូននឹងដល់វេទនាខ្មែរក្រហមប្រកាសសម្រាប់សង្គ្រាមរត់ចុះរត់ឡើងវេទនាសូមកុំឲ្យខ្មែរវេទនាតទៅទៀតសូមឲ្យតបធំទាំងពីរហ្នឹងពង្រឹងគេទៅឈប់ចោលទៅចាប់ពីពេលនេះតទៅបងណាសូមអរគុណប្រជាជន60សវណ្ណដែលជាបច្ច័យអធិការវត្តខ្មែរនៅMontrealប្រទេសកាណាដាដែលបានផ្ដល់កិច្ចសភាជាមួយ VOA សម្លេងសហរដ្ឋអាមេរិកតាមទូរស័ព្ទពីទីក្រុងMontrealមកបាទអញ្ចឹងសូមអរគុណច្រើនហើយសូមថ្លែងគំរាមដល់គុណសូមបាទពលីលោកអ្នកទើបតែបានស្ដាប់កិច្ចសម្ភាសន៍ភាគទី2ដែលជាភាគបញ្ចប់រវាងលោកសុកខេមរានៃ VOA និងព្រះតេជគុណបណ្ឌិតហុកសវណ្ណព្រះចៅអធិការវត្តខ្មែរនៅប្រទេសកាណាដាអំពីបញ្ហាសិលធម៌សង្គមខ្មែរធ្លាក់ចុះជាច្រើនទសវត្សរ៍ហើយនឹងបញ្ហាដែលអ្នកនយោបាយត្រូវជួយដោះស្រាយរួមគ្នាដើម្បីជួយស្រោចស្រង់ជាតិស្ដាប់ផ្ោះតាំងលើបណ្ដឹងរវាងលោកមេឃសវណ្ណារានិងលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតបានបញ្ចប់កាលពីថ្ងៃប្រហ័សហើយតុលាការនៅរដ្ឋ California នឹងចេញសាលក្រមសម្រាប់នៅសប្តាហ៍ក្រោយលោកម៉ែនគឹមសេងនៃ VOA សូមជូនសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ក្រុមមេធាវីនឹងដើមបណ្ដឹងក្នុងសំណុំរឿងប្រឆាំងនឹងលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតនិងរាជរដ្ឋាភិបាលកម្ពុជាបានបដិញ្ញាថានឹងបន្តក្តីក្តាំរហូតដល់តុលាការសហព័ន្ធនៅរដ្ឋធានី Washington បើសិនជាការសម្រេចរបស់ចៅក្រមនៅរដ្ឋ California មិនបានតាមការចង់បានរបស់ពួកគេតុលាការសហព័ន្ធនៅតំបន់ភាគកណ្ដាលនៃរដ្ឋ California បានបើកសវនាការស្ដាប់ភស្តុតាងបន្ថែមទៀតពីសាកសីកាលពីថ្ងៃប្រហ័សហើយនឹងសម្រេចចេញសាលក្រមនៅសប្តាហ៍ក្រោយថាការប្រកល់ដីកាកោះឲ្យលោកហ៊ុនម៉ាណែតនាយរងសេនាធិការចម្រុះនៃកងយោធពលខេមរៈភូមិន្ទមានសុពលភាពដែរឬទេនៅក្នុងសវនាការនោះមានសាកសីសំខាន់ចំនួន3នាក់ដែលចូលមកឆ្លើយបំភ្លឺក្នុងនោះមានលោកសានកំហុងនិងលោកនួនខាវីដែលជាពលរដ្ឋខ្មែរអាមេរិកាំងរស់នៅក្នុងរដ្ឋកាលីហ្វ័រញ៉ាសាកសីទាំងពីរដែលមានវត្តមាននៅក្នុងពិធីជប់លៀងនៅភោជនីយដ្ឋានឡាលូនកាលពីយប់ថ្ងៃទី9ខែមេសាឆ្នាំ2016បានបដិសេធថាពួកគេមិនបានដឹងពីការព្យាយាមប្រកល់ដីកាកោះឲ្យលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតទេហើយមានសាកសីម្នាក់ថែមទាំងបដិសេធថាខ្លួនមិនដែលស្គាល់លោកហ៊ុនម៉ាណែតផងដែរនេះបើតាមការបញ្ជាក់របស់លោកអ៊ុចបូមេធាវីដើមមិនដឹងលោកប៉ុលហេដែលជាអ្នកប្រកល់ដីកាកោះត្រូវបានគេវាយឲ្យរងរបួសពេលដែលលោកព្យាយាមប្រកល់ឯកសារតុលាការដល់លោកហ៊ុនម៉ាណែតលោកអ៊ុចបូបានបញ្ជាក់បន្ថែមថាយើងសួរច្រើនដែរជាពិសេសសានគឹមហុងនឹងតើតាក់ទងខាងអង្គរៈសមត្ថកិច្ចខាងយើងផ្ដោតអារម្មណ៍ទៅលើខែ4ថ្ងៃទី9ហ្នឹងណាថាអ្នកវាយផលហើយធម្មតាគេបដិសេធព្រោះ detective នៅហ្នឹងលោកអ៊ុចបូបានបន្ថែមថាលោក David Turnolo ប៉ូលីសទីក្រុង Long Beach ក៏បានផ្ដល់សក្ខីកម្មដែរដោយបញ្ជាក់ថាសំណុំរឿងវាយលោក Paul Hay នៅបន្តការស៊ើបអង្កេតនៅឡើយទេដែលនេះអាចនឹងមានជាសំណុំរឿងព្រហ្មទណ្ឌថ្មីមួយទៀតដែលនឹងត្រូវដាក់ប្តឹងទៅតុលាការនៅពេលក្រោយ Lộc Mick Savannah និងភរិយា Jamie Mick ព្រមទាំងកូនស្រីទាំង ពួកគេក៏ត្រៀមលក្ខណៈប្តឹងបន្តដែរបើសិនជាលទ្ធផលមិនបានដោយការរំពឹងទុកលោកអ៊ុចបូបានបញ្ជាក់បន្ថែមថា បានក៏ប៉ុន្តែនេះជាការសម្ដែងរបស់ចៅក្រមខាងសាវនាការផ្នែកបង្ហាញភ័ស្តុតាងអង្គហេតុនឹងបើគាត់សម្រាប់ចឹងមែនយើងត្រូវទទួលហើយយើងនឹងដាក់ញាតស្នើសុំផ្ទេរសំណុំរឿងយើងទៅ Washington វិញអ្នកស្រីជេមីមីភរិយាលោកមីសវណ្ណារាដែលមានវត្តមាននៅក្នុងបន្ទប់សាវនាការបានបញ្ជាក់ប្រាប់ VOA ថា ចំណែកបញ្ហារឿងពាក្យបណ្ដឹងដែលនាងខ្ញុំតែត្រូវចៅក្រមឲ្យដកបដិសេធថាខេសនាងខ្ញុំនឹងមិនបានឲ្យដាក់ពាក្យបណ្ដឹងនឹងគឺមិនបានឲ្យហុចឲ្យដល់ដៃលោកហ៊ុនម៉ាណែតនោះគឺនាងខ្ញុំមិនតតឆ្លត់ហើយក៏មិនអត់សង្ឃឹមទេចាឲ្យពួកយើងនឹងបន្តឲ្យការដាក់ពាក្យបណ្ដឹងនឹងរហូតទៅដល់ឲ្យតុលាការនៅ ចាស់នៅខាងឲ្យប៉ាស៊ីនតោន បើសិនសាលក្រមចេញមកថាឲ្យយើងស៊ើបក្តាស់នឹងអត់សមរម្យអញ្ចឹងអាដាមសេរីហ៊ុនម៉ាណែតមកដល់ចន់ដីសហរដ្ឋអាមេរិកពេលណាដែលក្រុមដើមបណ្ដឹងគ្រោងនឹងដាក់ពាក្យសំបដូរដែនយុទ្ធាធិការ មករដ្ឋធានី បានទទួលយកឯកសារបណ្ដឹងនោះជាផ្លូវការកាលពីចុងឆ្នាំមុនដែលចុះហត្ថលេខាទទួលដោយលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជារហូតមកដល់ពេលនេះនៅមិនទាន់មានប្រតិកម្មតបយ៉ាងណាពីក្រុមមេធាវីរបស់លោកហ៊ុនម៉ាណែតដែលជាចុងចម្លើយនៅឡើយទេរាយការណ៍ពីរដ្ឋធានី Washington តទៅនេះលោកភីសុភាតានិងកញ្ញាស្រីអ្នកកណាសូមជូនដើមរឿងនៃព័ត៌មានអន្តរជាតិលើកទី 2 ទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកធ្វើដំណើរទស្សនកិច្ចទៅ កាន់ ប្រទេស អាហ្វហ្គានីស្ថានដើម្បីពិភាក្សាអំពីបញ្ហាសន្តិសុខ ចំនួននៃជនសកម្មប្រយុទ្ធដែលបានស្លាប់ដោយសារតែក្របបែកដ៏ធំមហាសាលរបស់អាមេរិកកើនឡើងជិត 3 ដង ពលរដ្ឋអាមេរិកកាន់ជាច្រើនបានដើរក្បួនតវ៉ានៅតាមទីក្រុងនានាក្នុងសហរដ្ឋអាមេរិកដើម្បីតវ៉ារឿងពន្ធលើប្រាក់ចំណូលរបស់លោក Donald Trump ក្របបែករថយន្តមួយបានផ្ទុះឡើងនៅលើរថយន្តក្រុងដែលជម្លៀសជនស៊ីវិលនៅក្នុងប្រទេសសេរីពីតំបន់ដែលត្រូវបានឡោមព័ទ្ធដោយបានសម្លាប់មនុស្សជាង 100 នាក់ លោកណាប់តទៅនេះលោកភីសុភាតានិងកញ្ញាស្រីអ្នកកណាសូមជូនព័ត៌មានអន្តរជាតិលើកទី 2 សូមជើញអ្នកទាំងពីរគុណលោករិស័យទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកលោក HR McMaster បានធ្វើដំណើរទៅដល់ទីក្រុងកាបូលប្រទេសអាហ្វហ្គានីស្ថាន នៅថ្ងៃអាទិត្យនេះដើម្បីពិភាក្សាជាមួយនឹងមេដឹកនាំអាហ្វហ្គានីស្ថាននានាពាក់ព័ន្ធនឹងបញ្ហាសន្តិសុខនិងដើម្បីវាយតម្លៃស្ថានភាពសម្រាប់ទាហានអាមេរិកនៅក្នុងប្រទេសអាហ្វហ្គានីស្ថាន ដំណើរទស្សនកិច្ចរបស់លោក McMaster បានធ្វើឡើងបន្ទាប់ពីមានការអំពាវនាវរបស់មេបញ្ជាការយោធាសហរដ្ឋអាមេរិកនានាឲ្យបញ្ជូនទាហានប៉ុន្មានពាន់នាក់បន្ថែមទៀតដើម្បីបន្ថែមទៅនឹងទាហានអាមេរិកចំនួនប្រហែល 8,000 បួនរយនាក់ដែលកំពុងឈរជើងនៅក្នុងប្រទេសអាហ្វហ្គានីស្ថាន ក្រុមមន្ត្រីការិយាល័យរបស់ប្រធានាធិបតីអាហ្វហ្គានីស្ថានលោកអាស្រាហ្វហ្គានីបានស្វាគមន៍ដំណើរទស្សនកិច្ចរបស់លោក McMaster ទៅកាន់ទីក្រុងកាបូលនេះនិងបានថ្លែងអំណរគុណលោកចំពោះករណីដែលសហរដ្ឋអាមេរិក នៅតែបន្តគាំទ្រចំពោះប្រទេសអាហ្វហ្គានីស្ថានលោក Don Khan Minapal អ្នកនាំពាក្យរបស់ប្រធាននាយកប្រដ័យអាហ្វហ្គានីស្ថានបានប្រាប់ VOA ថានេះជាដំណាក់កាលថ្មីមួយទៀតនៃទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសអាហ្វហ្គានីស្ថានកិច្ចពិភាក្សានឹងផ្ដោតលើការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មការបំពាក់បំពាននិងការបណ្ដោះបណ្ដាលកងកម្លាំងអាហ្វហ្គានីស្ថាននិងការទំនុកបម្រុងរបស់សហរដ្ឋអាមេរិកចំពោះប្រទេសអាហ្វហ្គានីស្ថានលោក McMaster បានធ្វើដំណើរទៅដល់ប្រទេសអាហ្វហ្គានីស្ថានក្នុងរយៈពេលប្រមាណថ្ងៃក្រោយមកបន្ទាប់ពីយោធាសហរដ្ឋអាមេរិកបានវាយប្រហារជម្រករបស់ពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមនៅក្នុងខេត្ត Nangarhar ស្ថិតនៅភាគខាងជើងប្រទេសអាហ្វហ្គានីស្ថានជាប់នឹងព្រំដែនប្រទេសប៉ាគីស្ថានក្រុមមន្ត្រីអាហ្វហ្គានីស្ថានបានឲ្យដឹងថាចំនួននៃជនសកម្មប្រយុទ្ធដែលត្រូវបានសម្លាប់ដោយគ្រាប់បែកដ៏ធំមហាសាលរបស់អាមេរិកកាលពីថ្ងៃប្រហ័សបានកើនឡើងជិត3ដងក្រុមមន្ត្រីថ្លែងថាក្រុមសកម្មប្រយុទ្ធយ៉ាងហោចណាស់92នាក់បានស្លាប់នៅក្នុងការវាយប្រហារនេះដែលកើនពីចំនួនអ្នកស្លាប់ចំនួន36នាក់ដែលត្រូវបានរាយការណ៍កាលពីថ្ងៃសុក្រតំបន់នោះកំពុងស្ថិតក្រោមការបោសសម្អាតនៅឡើយដូច្នេះចំនួននៃអ្នកស្លាប់អាចនឹងមានច្រើនជាងនេះមិនទាន់មានការបញ្ជាក់ថាមានជនស៊ីវិលឬមន្ត្រីយោធាណាម្នាក់ស្ថិតនៅក្នុងចំណោមអ្នកដែលបានស្លាប់ទាំងនោះនៅឡើយទេលោកប្រធានាធិបតីអាស្រាហ្វហ្គានីបានថ្លែងថាកងកម្លាំងអាហ្វហ្គានីស្ថាននិងកងកម្លាំងរបស់អាមេរិកសហការគ្នាយ៉ាងជិតស្និទ្ធនៅក្នុងការដាក់គ្រាប់បែកនេះបើទោះបីជាប្រធានាធិបតីមុនបានប្រកាសថ្កោលទោសយ៉ាងធ្ងន់ធ្ងរចំពោះការដាក់គ្រាប់បែកដ៏មហាសាលនេះក៏ដោយក្តីកាលពីថ្ងៃសៅរ៍ម្សិលមិញនៅទូទាំងសហរដ្ឋអាមេរិកអ្នកតវ៉ាជាច្រើនបានប្រមូលផ្ដុំគ្នាដើម្បីដើរក្បួនតវ៉ារឿងពន្ធលើប្រាក់ចំណូលក្នុងគោលបំណងដើម្បីបញ្ជាក់ពីអារម្មណ៍របស់ពួកគេអំពីការបដិសេធរបស់លោកប្រធានាធិបតី Donald Trump នៅក្នុងការបង្ហាញរបាយការណ៍ពន្ធដារលើប្រាក់ចំណូលរបស់លោកដោយពួកគេបាននិយាយថាការបដិសេធរបស់លោក Trump ដូចនេះគឺជាការបង្ហាញឲ្យឃើញថាលោក Trump មានអ្វីកំពុងលាក់បាំងអ្នកតវ៉ាបានធ្វើការតវ៉ានៅក្នុងទីក្រុងចំនួនច្រើនជាង100ទីក្រុងដែលក្នុងនោះមានទាំងទីក្រុង New York ទីក្រុង Los Angeles ទីក្រុង Washington ទីក្រុង Chicago និងទីក្រុង Philadelphia ជាដើមលោក Donald Trump បានធ្វើដំណើរទៅកាន់រមណីយដ្ឋានកម្សាន្ត Mar-a-Lago របស់លោកនៅក្នុងរដ្ឋ Florida ដើម្បីគេចពីក្រុមអ្នកតវ៉ានានាដែលធ្វើការតវ៉ានៅក្នុងទីក្រុង West Palm Beach ក្នុងរដ្ឋ Florida ចាប់តាំងពីលោក Trump បានស្បត់ចូលកាន់តំណែងជាប្រធានាធិបតីកាលពីថ្ងៃទី20ខែមករាមកលោកបានប្រាប់អ្នកសារព័ត៌មាននានាថាប្រជាពលរដ្ឋអាមេរិកកាំងមិនខ្វល់ទាល់តែសោះថាតើលោកនឹងផ្សព្វផ្សាយអំពីរបាយការណ៍ប្រកាសពន្ធលើប្រាក់ចំណូលរបស់លោកឬក៏មិនផ្សព្វផ្សាយនោះប៉ុន្តែក្រុមអ្នកតវ៉ាកាលពីថ្ងៃសៅរ៍ម្សិលមិញក៏ដូចជាការស្ទង់មតិរបស់សាធារណជនទូទៅបានបង្ហាញថាប្រជាពលរដ្ឋមិនឯកភាពចំពោះការអះអាងដូចនេះរបស់លោកនោះទេមនុស្សជាច្រើនអ្នកដែលត្រៀមខ្លួនដើម្បីជម្លៀសចេញពីទីក្រុងចំនួន2ដែលត្រូវបានកម្មកាប់នៅភាគខាងជើងនៃប្រទេសស៊ីរីត្រូវបានសម្លាប់ហើយមនុស្សជាច្រើនអ្នកទៀតបានរងរបួសកាលពីថ្ងៃសៅរ៍នៅក្នុងការផ្ទុះគ្រាប់បែករថយន្តមួយដែលសម្ដៅទៅលើក្បួនរថយន្តក្រុងមួយដែលដឹកពួកគេឆ្ពោះទៅកាន់កន្លែងមានសុវត្ថិភាពក្រុមជួយសង្គ្រោះបានចូលទៅត្រួតពិនិត្យមើលនៅកន្លែងដែលរងការខូចខាតនៅក្បែរទីក្រុងអាឡេប៉ូដែលជាទីក្រុងភាគខាងជើងនោះទាំងយប់ក្រុមឃ្លាំមើលសិទ្ធិមនុស្សនៅក្នុងប្រទេសស៊ីរីដែលមានស្នាក់ការនៅក្នុងប្រទេសអង់គ្លេសបានឲ្យដឹងកាលពីថ្ងៃអាទិត្យថាមានមនុស្សយ៉ាងហោចណាស់112នាក់បានស្លាប់បាត់បង់ជីវិតនៅក្នុងការវាយប្រហារនោះដែលចំនួននៃអ្នកស្លាប់នេះត្រូវបានគេរំពឹងថានឹងកើនឡើងច្រើនជាងនេះទៅទៀតជនរងគ្រោះភាគច្រើនត្រូវបានគេជឿថាជាអ្នករស់នៅក្នុងភូមិចំនួន2របស់អ្នកដែលកាន់សាសនាអ៊ីស្លាមនិកាយ Shiite ដែលត្រូវបានឡោមព័ទ្ធដោយក្រុមអ៊ីស្លាមជ្រុលនិយមជាច្រើនខែមកហើយនោះមិនទាន់មានការអះអាងទទួលខុសត្រូវភ្លាមនៅឡើយនោះទេប៉ុន្តែក្រុម Jihad ដែលកាន់សាសនាអ៊ីស្លាមនិកាយ Sunni រួមទាំងក្រុមស៊ីរីដែលចូលដៃជាមួយនឹងក្រុម Al-Qaeda កំពុងធ្វើប្រតិបត្តិការនៅក្នុងតំបន់នោះហើយក្រុមនោះតែងតែវាយប្រហារទៅលើក្រុមអ្នកកាន់សាសនាអ៊ីស្លាមនិកាយ Shiite ដែលពួកគេចាត់ទុកថាជាអ្នកដែលបបងសាសនាចោលយ៉ាងហោចណាស់មានប៉ូលីស12នាក់ត្រូវបានគេចាប់ជាចំណាប់ខ្មាំងពាក់ព័ន្ធនឹងបញ្ហាចំនួនដីធ្លីមួយជាមួយនឹងពលរដ្ឋនៅជិតទីក្រុងហាណូយប្រទេសវៀតណាមដែលជាការបង្ហាញឲ្យឃើញដល់កម្រមួយពីការប្រឆាំងនឹងអាញាធរកុម្មុយនីសនេះបើយោងតាមការបញ្ជាក់របស់សកម្មជននិងការរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយព័ត៌មាននានានៅថ្ងៃអាទិត្យនេះ ហេតុការណ៍នេះបានកើតឡើងកាលពីថ្ងៃសៅរ៍ម្សិលមិញនៅក្នុងសង្កាត់មីដឹកជាក្រុងហាណូយនៅពេលដែលអាជ្ញាធរបានប៉ះទង្គិចជាមួយនឹងអ្នកភូមិដែលបានចោទប្រកាន់ថាដីធ្លីរបស់ពួកគេត្រូវបានក្រុមហ៊ុនទូរគមនាគមន៍មួយដែលគ្រប់គ្រងដោយពួកយោធាដណ្ដើមយកពីពួកគេទៅលក់ដោយខុសច្បាប់ចំនួនពិតប្រាកដនៃប៉ូលីសនិងមន្ត្រីរដ្ឋាភិបាលវៀតណាមដែលអ្នកភូមិបានចាប់ខ្លួនមិនទាន់ត្រូវបានបញ្ជាក់ឲ្យបានពិតប្រាកដភ្លាមៗនោះទេប៉ុន្តែរូបថតដែលផ្សព្វផ្សាយតាមបណ្ដាញសង្គមបានបង្ហាញថាយ៉ាងហោចណាស់មានប៉ូលីស12នាក់ត្រូវបានប្រជាពលរដ្ឋចាប់ខ្លួនមន្ត្រីជាន់ខ្ពស់មួយរូបនៅឯគណៈកម្មាធិការត្រួតពិនិត្យធនាគាររបស់ចិនឬហៅកាត់ថា CBRC កំពុងស្ថិតក្រោមការស៊ើបអង្កេតពីបទសង្ស័យថាមានជាប់ពាក់ព័ន្ធជាមួយនឹងរឿងអាស្រូវផ្ដោប្រាក់កម្ចីមួយនេះបើយោងតាមទស្សនាវដ្ដីហិរញ្ញវត្ថុ Khai Sin ដែលបានរាយការណ៍ដោយយោងទៅតាមប្រភពជិតស្និទ្ធមួយចំនួនលោកយ៉ាងជាឆៃជំនួយការប្រធានគណៈកម្មាធិការ CBRC នេះស្ថិតក្រោមការស៊ើបអង្កេតចាប់តាំងពីថ្ងៃទី9ខែមេសាពាក់ព័ន្ធនឹងរឿងអាស្រូវនៅក្នុងខេត្តហ៊ូប៉ៃនេះបើយោងតាមទស្សនាវដ្ដី Chai Sin ដែលបានចេញផ្សាយឲ្យដឹងកាលពីថ្ងៃសៅរ៍ប៉ុន្មានថ្ងៃបន្ទាប់ពីមានរឿងអាស្រូវផ្ទុះឡើងនៅលើប្រព័ន្ធអ៊ីនធឺណិតថាលោកយ៉ាងបានបាត់ខ្លួនអង្គភាពប្រឆាំងអំពើពុករលួយរបស់ចិនកាលពីថ្ងៃទី9ខែមេសាក៏បានប្រកាសឲ្យបើកការស៊ើបអង្កេតមួយទៅលើប្រធានទីភ្នាក់ងារត្រួតពិនិត្យខាងធានារ៉ាប់រងប្រចាំប្រទេសគឺលោកសៀងជុនប៉ដែលជាមន្ត្រីនាយត្តកម្មផ្នែកហិរញ្ញវត្ថុជាន់ខ្ពស់បំផុតដែលស្ថិតក្រោមការស៊ើបអង្កេតដើម្បីជាផ្នែកមួយរបស់រដ្ឋាភិបាលក្នុងការប្រឆាំងនឹងអំពើពុករលួយតទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាមួយដែលឆ្លុះបញ្ចាំងទស្សនៈរដ្ឋាភិបាលសហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះលោកឧត្តមនាវី Harry B Harris Jr មានបញ្ជាការនៃទីបញ្ជាការសហរដ្ឋអាមេរិកក្នុងតំបន់មហាសមុទ្រ Pacific បានទៅបំពេញទស្សនកិច្ចក្នុងទីក្រុងកាត់ម៉ាន់ឌូប្រទេសនេប៉ាល់ដើម្បីជួបពួកមេដឹកនាំនេប៉ាល់និងចូលរួមក្នុងពិធីសម្ពោធសមយុទ្ធពហុជាតិថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិមួយដែលឧបត្ថម្ភផ្ចង់ផ្ដើមដោយសហរដ្ឋអាមេរិកមានឈ្មោះថា Shanti Prayas ទី3លោកដំនីវី Hari បានត្រូវចូលរួមដោយលោកស្រី Elena Toplis ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសនេប៉ាល់លោកស្រីនាយករដ្ឋមន្ត្រី Pushpa Kamal Dahal និងលោកបណ្ឌិត Prakash Sharan Mahat រដ្ឋមន្ត្រីក្រសួងការបរទេសលោកឧត្តមនាវី Harris បានមានប្រសាសន៍ថាសហរដ្ឋអាមេរិកបដិញ្ញាជាមួយបេសកកម្មថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិអាណត្តិនិងកាតព្វកិច្ចដែលគ្រប់គ្រងរបៀបរៀបរយអន្តរជាតិផ្អែកលើបទបញ្ញត្តិដែលជាប្រព័ន្ធមួយផ្ដល់អត្ថប្រយោជន៍ដល់ប្រទេសជាតិទាំងអស់ព្រោះហេតុនេះហើយបានជាយើងបន្តធ្វើការជាមួយដៃគូមកពីប្រទេសនានាដែលអស់លោកទាំងអស់ជាអ្នកតំណាងនៅទីនេះនៅក្នុងមជ្ឈមណ្ឌលមួយដែលបវចនាគឺសន្តិភាពក្នុងកិត្តិយសនិងមានតក្កិនជាមួយសមយុទ្ធមួយមានឈ្មោះដែលប្រែថាកិច្ចខិតខំប្រឹងប្រែងដើម្បីសន្តិភាពអស់លោកអ្នកនឹងពង្រឹងភាពអន្តរប្រតិបត្តិការរបស់យើងនិងចូលរួមក្នុងការវឹកវើជាចាំបាច់និងមានភាពប្រាកដនិយមសមយុទ្ធសន្តិប្រយ៉ាសជាដំបូងឡើយបានប្រព្រឹត្តទៅជាសមយុទ្ធទ្វេភាគីកាលពីឆ្នាំ2000ហើយបន្ទាប់មកបានត្រូវពង្រីករហូតដល់ឆ្នាំ2013សន្តិប្រយ៉ាសដែលចាត់ចែងរួមគ្នាដោយប្រទេសនេប៉ាល់និងទីបញ្ជាការសហរដ្ឋអាមេរិកក្នុងតំបន់មហាសមុទ្រ Pacific បានក្លាយទៅជាសមយុទ្ធពហុជាតិថែរក្សាសន្តិភាពទី1នៅក្នុងតំបន់មហាសមុទ្រ Pacific សមយុទ្ធសន្តិប្រយ៉ាសទី3ផ្ដល់ឱកាសមួយសម្រាប់ក្រុមយោធារបស់ពួកប្រទេសដែលចូលរួមឲ្យវឹកវើជាមួយគ្នាកសាងភាពអន្តរប្រតិបត្តិការនិងបង្កើតទំនាក់ទំនងធ្វើការជាមួយគ្នាយ៉ាងល្អប្រសើរពួកបុគ្គលិកយោធាមកពីប្រទេសនេប៉ាល់សហរដ្ឋអាមេរិកអូស្ត្រាលីបង់ក្លាដេសបូស្នីអេហ្សេកូវីនប្រេស៊ីលប្រទេសកម្ពុជាកាណាដា Fiji អាល្លឺម៉ង់ Ghana ឥណ្ឌាឥណ្ឌូនេស៊ីជប៉ុន Jordan និងប្រទេស Kazakhstan បានចូលរួមប្រទេស Kyrgyzstanសង្ហបុរីកូរ៉េខាងត្បូងម៉ាឡេស៊ី មិចស៊ីកម៉ុងហ្គូលីនូវែលសេឡង់ន័រវេសប៉ាគីស្ថានប៉ារ៉ាហ្គាយហ្វីលីពីនរ៉ុនដាស្រីលង្កាស៊ូអែតអង់គ្លេសអ៊ុរុហ្គាយវៀតណាមនិងប្រទេសហ្សាំបាវីក៏បានចូលរួម ក្នុងសមយុទ្ធនេះដែរជាសរុបទាហានសហរដ្ឋអាមេរិកប្រមាណ68នាក់និងក្រុមទាហាននេប៉ាល់540នាក់នឹងចូលរួមក្នុងសមយុទ្ធនេះជាមួយបុគ្គលិក460នាក់ទៀតមកពីប្រទេសឯទៀតដែលចូលរួមលោកស្រីឯកអគ្គរដ្ឋទូត Tiplis បាននិយាយថាសហរដ្ឋអាមេរិកជាដៃគូមានមោទនភាពនៅក្នុងការបង្កើតសមយុទ្ធសន្តិប្រយាសទី3លោកស្រីបានថ្លែងថាការគ្រប់គ្រងដល់ការថែរក្សាសន្តិភាពជាការសមស្របតាមគោលដៅរបស់សហរដ្ឋអាមេរិកក្នុងភូមិភាគអាស៊ីប៉ាស៊ីហ្វិកការថែរក្សាសន្តិភាពមានផលប៉ះពាល់ដល់ស្ថិរភាពក្នុងតំបន់នានាហើយដូច្នេះអាចកំណត់ស្ថានភាពដែលនៅទីនោះលទ្ធិប្រជាធិបតេយ្យនឹងមានភាពសម្បូររុងរឿងអាចរីកដុះដាលបានលោកស្រីឯកអគ្គរដ្ឋទូត Tiplis បានមានប្រសាសន៍បន្តថាការថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិមានសារៈសំខាន់ណាស់ដល់សហរដ្ឋអាមេរិកហើយយើងតែងតែដាក់ជាអលជីនៅប្រភពធនធានមានតម្លៃទៅក្នុងភាពដៃគូជាមួយសហគមន៍សាកលដើម្បីធ្វើឲ្យប្រកបប្រជាថាពួកអ្នកថែរក្សាសន្តិភាពមានប្រភពធនធានដែលពួកគេត្រូវការដើម្បីឲ្យសម្រេចបេសកកម្មដ៏សំខាន់ណាស់នេះលោកអ្នកទើបតែបានស្ដាប់បទវិចារណកថាមួយដែលឆ្លុះបញ្ចាំងទស្សនៈរដ្ឋាភិបាលសហរដ្ឋអាមេរិកអនុញ្ញាតនាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកស្អែកពីម៉ោង 5:00 ដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ថ្មីៗពីតំបន់អាស៊ីនិងជុំវិញពិភពលោកលំដាប់តទៅនេះលោកភីសុភាដាសូមជូនព័ត៌មានសង្ខេបបញ្ចប់សូមអញ្ជើញបាទសូមអរគុណលោករាសីកងកម្លាំងយោធាជើងទឹកនៅក្នុងដែនទឹកអន្តរជាតិពីឆ្នេរសមុទ្រប្រទេសសូម៉ាលីបានបាញ់សម្លាប់ចៅសមុទ្រ2នាក់និងបាញ់ចៅសមុទ្រម្នាក់ទៀតឲ្យរងរបួសនៅពេលដែលចៅសមុទ្រទាំងនេះបានប៉ុនប៉ងលួចនាវាមួយគ្រឿងនេះបញ្យងតាមការបញ្ជាក់របស់មន្ត្រីរដ្ឋាភិបាលសូម៉ាលីនៅថ្ងៃអាទិត្យនេះចៅសមុទ្រទាំងពីរនាក់ដែលស្ថិតនៅក្នុងក្រុមចៅសមុទ្រដែលមានគ្នាចំនួន9នាក់នេះត្រូវបានបាញ់សម្លាប់នៅពេលដែលពួកនេះជិះនាវាមួយគ្រឿងទៅជិតនាវាដែលពួកគេមិនស្គាល់អត្តសញ្ញាណមួយគ្រឿងទៀតនៅជិតឈូងសមុទ្រអាដែនហើយត្រូវបានកងកម្លាំងយោធាជើងទឹកបើកការបាញ់ប្រហារនេះបញ្យងតាមការបញ្ជាក់របស់លោកអាហ្មេតអាប់ឌុលហាឡាហ៊ីមន្ត្រីមួយរូបនៃកងកម្លាំងប្រយុទ្ធប្រឆាំងនឹងក្រុមចៅសមុទ្រនៅក្នុងដែនដី Portland ដែលជាដែនដីពាក់កណ្ដាលស្វ័យយ័តនៃប្រទេសសូម៉ាលីលោកអាហ្មេតអាប់ឌុលឡាហ៊ីបានបញ្ជាក់ទៀតថាចៅសមុទ្រ6នាក់ទៀតបានរត់គេចខ្លួនពីការបាញ់ប្រហារនេះចំនួនអ្នកស្លាប់ដោយសារការបាក់ធ្លាក់គំនរសំរាមដ៏ធំមួយនៅជិតរដ្ឋធានីកូឡុំបូប្រទេសស្រីលង្កាបានកើនដល់20នាក់នៅថ្ងៃអាទិត្យនេះហើយអ្នករស់នៅតំបន់នោះបារម្ភថាអាចមានជនរងគ្រោះបន្ថែមទៀតនៅកប់ក្រោមគំនរសំរាមនោះលោក Rosan Sene Virane អ្នកនាំពាក្យយោធាបាននិយាយថាលោកមិនដឹងថាតើមានជនរងគ្រោះណាទៀតដែលនៅបាត់ខ្លួនពីគ្រោះមហន្តរាយបាក់គំនរសំរាមនៅក្នុងក្រុង Mithothamula នោះទេបុគ្គលិកយោធានៅតែស្វែងរកជនរងគ្រោះបន្ថែមទៀតនៅឯកន្លែងកើតហេតុនោះនឹងបាននិយាយជាមួយអ្នកដែលរួចជីវិតពីគ្រោះមហន្តរាយនេះដើម្បីកំណត់ថាតើមនុស្សប៉ុន្មានអ្នកទៀតនៅបាត់ខ្លួនមនុស្ស12នាក់ដែលរងរបួសនៅក្នុងហេតុការណ៍នេះកំពុងនៅសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យនៅឡើយគ្រោះមហន្តរាយបាក់គំនរសំរាមនេះបានកើតឡើងកាលពីល្ងាចថ្ងៃសុក្រម្សិលមិញគឺចំពេលដែលប្រជាពលរដ្ឋស្រីលង្កាកំពុងប្រារព្ធពិធីបុណ្យចូលឆ្នាំរបស់ខ្លួនមន្ត្រីការទូតកម្ពុជារបស់ចិនលោកយ៉ាងជាឈឺនិងរដ្ឋមន្ត្រីការបរទេសរបស់អាមេរិកលោក Rex Tillerson បានផ្លាស់ប្តូរទស្សនៈរវាងជាមួយគ្នាអំពីស្ថានភាពនៅឧបទ្វីបកូរ៉េតាមទូរស័ព្ទនៅថ្ងៃអាទិត្យនេះនេះបញ្យងតាមការបញ្ជាក់របស់ទីភ្នាក់ងារព័ត៌មាន Xinhua ដែលជាទីភ្នាក់ងារព័ត៌មានផ្លូវការរបស់ចិនប៉ុន្តែទីភ្នាក់ងារព័ត៌មាន Xinhua នេះមិនបានរាយការណ៍លម្អិតបន្ថែមទៀតអំពីការសន្ទនារវាងលោកទាំងពីរនោះទេលោកយាយអេម៉ាម៉ូរ៉ាណូអាយុ117ឆ្នាំដែលជាអ្នកមានអាយុវែងជាងគេបំផុតនៅលើពិភពលោកនិងជាអ្នកដែលគេជឿថាជាមនុស្សតែម្នាក់គត់ដែលកើតនៅក្នុងសតវត្សទី19និងជាអ្នកដែលរស់នៅរហូតដល់សព្វថ្ងៃនេះបានទទួលមរណភាពកាលពីថ្ងៃសៅរ៍ម្សិលមិញនៅឯគេហដ្ឋានរបស់លោកយាយស្ថិតនៅភូមិខាងជើងប្រទេសអ៊ីតាលី នេះបើតាមការបញ្ជារបស់គ្រូពេទ្យផ្ទាល់ខ្លួនរបស់លោកយាយអ្នកកាន់សាសនាគ្រិស្តនានានៅជុំវិញពិភពលោកនៅថ្ងៃអាទិត្យនេះបានប្រារព្ធពិធីបុណ្យ Easter ដែលជាបុណ្យរំលឹកថ្ងៃដែលពួកគេជឿជាក់ថាជាថ្ងៃដែលព្រះយេស៊ូវគ្រីស្ទចាប់កំណើតរស់ឡើងវិញកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង kmae.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង 5 ដល់ម៉ោង 5:30 នាទី